នាយខណ្ឌរដ្ឋបាលជលផលនៃខេត្តតាកែវរងការចោទថាបានរៀបចំផែនការវិតយកដីព្រៃលិចទឹកសម្រាប់ត្រីពងកូននៅក្នុងស្រុកអង្គរបុរីនាយករដ្ឋបាលជលផលនៃខេត្តតាកែវគឺលោកសៅកសលបានរងការចោទថាបានរៀបចំផែនការវិតយកដីព្រៃលិចទឹកសម្រាប់ត្រីពងកូនយ៉ាងហោចណាស់ជាង2ហិកតានៅចំណុចភ្នំបាទេតឃុំព្រែកផ្តៅស្រុកអង្គរបុរីខេត្តតាកែវខណៈដែលដេកលីនៅទីនោះបានចាប់ផ្ដើមឡើងថ្លៃតាមសេចក្តីរាយការណ៍ឲ្យដឹងថាលោកសៅកសលបានឲ្យក្រុមមន្ត្រីក្រមបង្គាប់របស់ខ្លួនកាប់ផ្ដួលដើមឈើលិចទឹកដែលនៅជាប់ផ្លូវជាតិជិតរមណីយដ្ឋានប្រវត្តិសាស្ត្រប្រាសាទបុរាណភ្នំដាដ៏មានតម្លៃនោះរួចធ្វើការដុតបំផ្លាញកាលពីយប់ថ្ងៃទី17ខែសីហាឆ្នាំ2015ប្រភពថាផែនការវិតយកដីនេះត្រូវបានធ្វើឡើងជាលក្ខណៈប្រព័ន្ធពោលគឺមានការខុបខិតគ្នាចាប់តាំងពីអាជ្ញាធរថ្នាក់ភូមិដល់ស្រុកតាមតង់ទៅនឹងករណីនេះលោកអ៊ូណិតនាយសង្កាត់រដ្ឋបាលជលផលអង្គរបរិយបានថ្លែងទទួលស្គាល់ថាទឹកជាមានកិច្ចចូលទៅកាប់ព្រៃអភិរក្សត្រីពងកូននៅចំណុចខាងលើនេះមែនដើម្បីយកដីហើយលោកបានឲ្យពួកគេឈប់កាប់បន្ថែមទៀតតែមិននឹកស្មានថាគេចូលទៅលួចដុតឆេះអស់តែម្ដងនោះទេចំណែកលោកដឹមកំសានអភិបាលស្រុកអង្គរបរិយមិនអាចសុំការបំភ្លឺបានទេព្រោះទូរស័ព្ទចូលតែពុំមានអ្នកទទួលរីឯលោកសៅកសលនាយកខណ្ឌរដ្ឋបាលជលផលនៃខេត្តតាកែវដែលរងការចាប់ប្រកាន់បានមានប្រសាសន៍ថាដីព្រៃខាងលើពុំមែនជាដីព្រៃអភិរក្សស្ថិតក្នុងអនុក្រឹត្យនោះទេគឺគ្រាន់តែជាដីព្រៃសេសសល់ការពារដោយក្រុមមន្ត្រីជំនាញនិងអាជ្ញាធរតែប៉ុណ្ណោះគួរបញ្ជាក់ថាយោងតាមច្បាប់ស្ដីពីជលផលត្រង់មាត្រា98ជនណាដែលធ្វើសកម្មភាពដុតបំផ្លាញកាប់គាស់រុករៀនដីព្រៃលិចទឹកសម្រាប់ត្រីពងកូននិងត្រូវផ្ដំទាទោសឲ្យជាប់ពន្ធនាគារចាប់ពី3ឆ្នាំទៅដល់5ឆ្នាំ